ក្នុងថ្ងៃລະបៃពេញតេតតងត្រីដាណាមានស្នែជាមួយនឹង PM ពេលនេះសម័យខ្លួនបានចេញមុខបញ្ជាក់ច្បាស់ច្បាស់ថាបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលកំពុងតែផ្ទុះនៅការចាប់អារម្មណ៍មែនតែននៅមួយរយៈចុងក្រោយនេះអំពីលោកស្រីត្រីដាណាដែលលោកស្រីនឹងបានបង្ហាញនៅរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នេះនៅលើបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលលោកស្រីបានធ្វើការបញ្ជាក់យ៉ាងច្បាស់ច្បាស់ រឿងបរមម្នាក់នេះដែលត្រូវបានមានការសង្ស័យថាជាប់ពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនៃស្នេហាប្រុសស្រីនោះប៉ុន្តែបើយោងទៅតាមការបញ្ជាក់របស់លោកជំទាវត្រីដាណានៅពេលថ្មីថ្មីនេះរឿងនេះហាក់បីដូចជាមិនមែនជាការពិតនឹងបន្តពីលឺសូបែបនេះធ្វើឲ្យហ្វេនហ្វេនជាច្រើននឹងពិតជាមានការចាប់អារម្មណ៍ក្រោយពេលដែលឃើញបាច់ផ្កាមួយបាច់បង្ហោះផអាល់ហ្វេសប៊ុក ដូចជន្ណកកម្មោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតលោកអ្នកប្រកាសជាជ្រាបឲ្យថារហូតមកទល់នឹងពេលនេះអ្នកស្រីត្រីដាណាថកែហាងពេជ្រធေါ်ដល់លបីឈ្មោះដែលរស់នៅជាមួយនឹងជាអ្នកម្ដាយ single អរិយាពេជ្រជាច្រើនខែមកហើយក្រោយពេលដែលប្រកាសផ្ដាច់ចំណងស្នេហ៍ជាមួយនឹងប្រពន្ធនឹងប្តីរបស់ពូម៉ៅនោះ យ៉ាងណាក៏ដោយការបដិជំងស្នែរវាងប្តីប្រពន្ធនៅក្នុងការរស់នៅជាស្រ្តីថ្មីថ្មៃនេះអ្នកស្រីរស់នៅដោយមានការប្រសារឡើងនឹងបាក់បេះដូងទៅទួលយកអ្នកថ្មីក្រោមលក្ខណ្ឌមួយចំនួនតែក្រោយមកក៏ប្រកាសបាត់បេះដូងវិញដោយលើកហេតុផលថាខ្ញុំចង់ឲ្យអ្នកណែគេស្រឡាញ់ខ្ញុំជាខ្ញុំនិងខ្ញុំនឹងនិយាយទៅត្រង់រួមมันផ្គាប់ចិត្តនិងពិបាក អ្នកបងប្អូនរួចផ្គប់ចិត្តពិបាកជឿអ្វីទៅទៀតអញ្ចឹងបាននេថាខ្ញុំឆ្អែតហើយនិយាយទៅឆ្អែតហើយហើយខ្ញុំក៏ចាស់ដែរឥឡូវនេះប៉ុណ្ណឹងបានហើយព្រោះខ្ញុំដឹងថាអត់មានអ្នកណាស្រឡាញ់ខ្ញុំទៀតទេអ្នកស្រីបានសង្កត់ធ្ងន់ធ្ងន់ចំពោះចំណុចមួយទៀតដែលពិបាកបំផុតគឺចំណុចដែលខ្លួននឹងមានខ្លាំងនិងលំដាប់អភិជនពិបាករោគប្តីបន្តិចអ្នកស្រីហ្នឹងបានលើកជាឧទាហរណ៍ថា បាររបាររណាមកស្រឡាញ់ខ្លួនក៏ជាស្នេហាពុតក៏ដូចអញ្ចឹងមហាជនប្រកាសជាគិតថាបាររនូស្រឡាញ់ទ្របអ្នកស្រីចាក់ជាមិនខានស្របពេលនៃការបတ်បេះដងស្រាប់តែនៅពេលថ្មីថ្មីនេះមានការផ្សព្វផ្សាយខ្លាំងក្រោយពីក ਨੇ នៃ TikTok មួយបានដាក់ឈ្មោះអ្នកស្រីឲ្យបងហោះរੂកថតពេលអឹមម្នាក់កាន់បាច់ផ្ការនឹងធ្វើឲ្យនៅក្រោមត្រួតគិតថា នេះគឺជាគូស្នេហ៍របស់អ្នកស្រីព្រੂបាច់ផ្ការដែលអ្នកស្រីទទួលដោយថ្ងៃនោះហើយក៏បានបង្ហោះភ្លាមភ្លាមនិងមានអ្នកស្គាល់ពេមខាងលើបានលើកឡើងជាចម្ងល់ថាតើអាចទៅរួចយ៉ាងដូចម្ដេចបើបរិយ័តចេះពេមរូបនេះមានកូនមានប្រពន្ធទៅហើយនេះបើយោងទៅតាមការបញ្ជាក់ទោះបីជាមានការនិយាយបែបនេះក៏ដោយក៏អ្នកគ្រប់គ្រងជាច្រើននៅតែមិនទាន់ច្បាស់នៅក្នុងចិត្តណឡើយទេប្រការនេះហើយតើពួកគេ មួយចំនួនណឹងបានចូលទៅ comment នៅក្នុងការ Live របស់លោកស្រីត្រីដាណានៅល្ងាចថ្ងៃទី15ខែកុម្ភៈនឹងនៅក្នុងខឧបសគ្គនេះដោយ comment សួរថាពេលណារៀបការជាមួយនឹងបរិភពអឹមនោះហើយជាការឆ្លើយតបទៅកែហាងពេជ្រជដ្ឋរៈនោះបានបញ្ជាក់ឲ្យពិនិត្យឲ្យបានច្បាស់លាស់ តើតាអ្នកស្រីជិះអ្នកបង្ហោះដល់ផ្ទល់ឬយ៉ាងណាក្នុងនោះផងដែរអ្នកស្រីនឹងបញ្ជាក់ទៀតថាជាធម្មតាអ្នកស្រីគឺមានគេស្រឡាញ់ច្រើនបើគេថត់អ្នកស្រីនឹងក៏មិនអាចប្រកែកបាននោះដែរហើយចំពោះបរិយាជាពេលអំនោះទゥធ្លាប់ជាក្រុមការងារជាមួយនឹងគ្នាហើយគេនឹងមានប្រពន្ធមានកូនទៅហើយធ្វើមួយដេចនឹងជាប់ពាក់ពន្ធរឿងនេះទៅកើតនេះជាការបញ្ជាក់របស់លោកចន្ទទាលទ្រីដាណា ដើម្បីឲ្យបងប្អូននឹងបានជ្រាបនិងបានដឹងរឿងនេះវាមិនមែនជាការពុតដោយចំណោព័ត៌មាននេះមានប្រណងដើម្បីទៅទូទាត់បាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like